បាទអឺសួស្តីថ្ងៃនេះយើងមានវីដេអូដែលនិយាយអំពីលំហាត់អេលីបលំហាត់អេលីបនេះផងដែរគឺធ្លាប់ចេញប្រឡងបាទដប់ឆ្នាំ2018ផ្នែកវិទ្យាសាស្ត្រប៉ិតបាទឥឡូវខ្ញុំដកស្រង់ចេញពីហ្នឹងមកហើយយកមកធ្វើការបកស្រាយហើយធ្វើចែកជូនគ្នាយើងទស្សនាអញ្ចឹងគេមានសមីការអឺគឺវានេះគឺ 2x បូកជាមួយនឹង 3y ទាំងអស់លើកជាការ៉េស្មើ12 xy បូក3ណា2 * xy បូក3អញ្ចឹងចូលបង្ហាញថាសមីការអឺជាសមីការអេលីបទី2រកប្រវែងអធំប្រវែងអតូចនឹងរកកោរណេនៃចិត្តកំពូលនឹងកំណុំនៃលិបហើយសំណួរទី3គឺសង់អេលីបជំរំហាត់នេះគឺធ្លាប់ចេញប្រឡងដប់2018ផ្នែកវិទ្យាសាស្ត្រប៉ុតណាបាទយើងបន្តមកមើលរបៀបធ្វើទាំងអស់គ្នាអូខេអូខេអញ្ចឹងយើងមើលចម្លើយសំណួរទី1បង្ហាញសមីការអឺជាសមីការស្តង់ដានៃអេលីបអញ្ចឹងយើងមានសមត្ថកម្មរបស់យើងគឺសមត្ថកម្មរបស់យើងគឺយើងមានបាទប៉ុណ្ណឹងគឺសមីការប៉ុណ្ណឹងមិញអញ្ចឹងយើងសូមកម្រិតនេះចាញ់គឺវាចូលរូបមន្ត A បូក B ទាំងអស់លើចារ៉េអញ្ចឹងស្មើ A ការ៉េទាំងអស់នេះការ៉េមក2ការ៉េ4បូកឲ្យ2ដងបាទ3 * 2 6 * 2 ទៅ12 2ដង X Y ការ៉េនេះនេះបូកជាមួយនឹង 3y ការ៉េអញ្ចឹងបាន9ចឹងហើយយើងដឹងហើយថា12x ការ៉េនេះវាយើងនៅនេះមានមួយទៀតមួយទៀតយើងបោះទៅដកនេះអស់ហើយអញ្ចឹងចម្លើយរបស់យើងនៅសល់តែ4x ការ៉េបូកជាមួយនឹង9x ការ៉េស្មើសល់តែ9អញ្ចឹងដឹងហើយសម័យការស្តង់ដានេះលិចទៅអង្គខាងនេះត្រូវស្មើ1ណាអង្គម្ខាងនេះស្មើ1អញ្ចឹងយើងត្រូវចែកចោលជាមួយនឹង36គ្រប់តួមកអញ្ចឹងបន្តបច្ច័យគឺយើងសម្ទួលស៊ីសងគ្នាមកអានេះ36យើងសម្ទួលនឹង4ឥឡូវ4អស់អាកោមអស់ហើយជា1សាក់មិនសល់9នេះ9ចែកឲ្យ36សល់4អញ្ចឹងសមីការរបស់យើងគឺសមីការអេលីបគឺមានទំនុកបែបនេះណាគឺ x ក្រេលើ9បូកជាមួយ y ក្រេលើ4អញ្ចឹងដូចនេះសំណួរទី1ត្រូវបានបញ្ចប់គឺសមីការអឺមានទម្រង់បែបនេះណាគឺ x ក្រេលើ3ក្រេបូកជាមួយ y ក្រេលើ2ក្រេស្មើ1ដូចថាអានេះគឺផ្ចិតឆ្លោះវានៅត្រង់គល់តម្រុយអញ្ចឹងបានន័យថាផ្ចិតវាគឺ0 0ហើយណាអញ្ចឹងអត់មានផ្ចិតមានអីទេគឺជាសមីការលីបបន្តមកទៀតសំណួរទី2រកប្រវែងអតូចនឹងប្រវែងអធំរកកោរណេនៃចិត្តកំពូលនឹងកំណុំអញ្ចឹងសមីការខាងលើហ្នឹងគឺសមីការបែបនេះគឺបាទសមីការបែបនេះគឺជាសមីការដែលមានអធំជាអដេកដែលមានរាងដូចជាបែបនេះណាគឺ x ដកហាលើជាការ៉េលើ a ការ៉េបូកជាមួយនឹង y ដកកាតម្លើងការ៉េលើ b ការ៉េស្មើ1អញ្ចឹងយើងត្រៀមធៀបមកផ្ចិតយើងគឺ 5k យើងស្រង់តាមហ្នឹងមកណា
ឥឡូវយើងមើលវាយអធំសំទោសវាយអតូចវាយអតូចគឺមានន័យថាប្រវែងនៃខ្លីជាងគេអញ្ចឹង a ធំជាង b ធំជាង0អញ្ចឹងបានន័យថាអតូចគឺអ b ហើយ b យើងគឺចំនួនណាដែលតូចជាងគេអញ្ចឹង b នៅនេះតូចជាងគេអញ្ចឹង b ស្មើ2អញ្ចឹងនាំឲ្យប្រវែងទាំងអស់លីងគឺស្មើពី b គឺមានន័យថាកម្រិតចេញពីចិត្តទាំងនោះចំនួន b ឯកតាហើយមកនេះ b ឯកតាអញ្ចឹងសរុបគឺពី b អញ្ចឹងបានន័យថាប្រវែង b របស់យើងគឺស្មើ2ជាង2គឺ4ឯកតាប្រវែងអធំគឺស្មើ2 a យើងស្មើ3បាទនេះគឺការ៉េការ៉េអស់ហើយចឹង a ស្មើ3អញ្ចឹងស្មើនឹង6ឯកតាផ្ចិតរបស់វាគឺយើងដឹងហើយផ្ចិតនៃ ellipse គឺហាស់ការអញ្ចឹងហាស់ការហាស់យើងអត់មានអីទៅជាមួយទេគឺ0ការយើងក៏0ដែរបាទឥឡូវយើងមើលបន្តទៀត7ដោយសារ a យើងនៅក្រោម x.5 តម្លើងការ៉េណាយើងចាំហ្នឹងគឺយើង a នៅកន្លែងណាគឺប្រែរួលអាហ្នឹងនៅក្រោម5អញ្ចឹងប្រែរួល5អញ្ចឹងកន្លែងកំពូលរបស់ ellipse គឺបន្ថែមចំនួន a ណាព្រោះ a ធំជា a d អញ្ចឹង d គឺ a មានវាយធំជាង k អញ្ចឹងបើសិនជាធំជា d បានន័យថាកំពូលវាគឺវែងជាងកំណុំណាអញ្ចឹងកម្ពូលរបស់យើងគឺហាស់បូកដក a ហើយការថេពុវេដេអញ្ចឹងការថេអញ្ចឹងយើងរកឃើញថាហាស់0អញ្ចឹង a យើង3អញ្ចឹង a 3ឥឡូវនេះគឺយើងចំណេញមក3មកអញ្ចឹងលទ្ធផលយើងមានបូក3ហើយនឹងបូក3អញ្ចឹងកម្ពូលមាន2ឥឡូវយើងមើលកំណុំកំណុំគឺយើងបូកដោយ c ហាស់បូកដក c k អញ្ចឹងកំណុំនេះយើងបានរ៉ាឌីកាល3ណាសំទោស c គឺរ៉ាឌីកាល3អញ្ចឹង c យើងគឺប្រវែងដែលចន្លោះពី a ដក b ចេញអញ្ចឹងប្រវែងចេញពីចិត្តដែរប៉ុន្តែដល់ដក b ចេញណាប្រវែង a ស្មើ a ដែរប៉ុន្តែដកប្រវែង b ចេញអញ្ចឹងស្មើនឹង13អញ្ចឹងឡើយនេះគឺហាស់យើង0អញ្ចឹងអាយរបស់យើង2ដែរណាគឺមាន1បូកឬ13មួយទៀតគឺដកឬ13អញ្ចឹងយើងមកដល់កន្លែងសង់ ellipse បើសង់ ellipse អធំជា a d អញ្ចឹងមានន័យថាក្រាបរបស់វាមានសន្តានបែបនេះមើលបាទអញ្ចឹងយើងសង់កំពូលមកសិនមកកំពូលយើងមាន2គឺនៅពេលដែល x ស្មើដល់3ធ្វើ y ស្មើ0ឡើយនេះណាគឺ0អញ្ចឹងកំពូលនៅនេះមួយហើយនេះមួយទៀតគឺ03នៅនេះហើយផ្ចិតរបស់យើងត្រង់ចំណុចគល់តម្រុយគឺ00អញ្ចឹងហើយបន្តមកទៀតគឺកន្លែងនេះគឺ2កម្រិតនៅនេះ2គឺចេញផ្ចិតចំនួន2ឯកតាទៅលើហើយ2ឯកតាមកខោមអានេះថាប្រវែង b ណាអញ្ចឹងមកនេះ2ឡើងទៅ2គឺ4ឯកតាសរុបផៃនេះយើងរាប់មកនេះគឺ3បូកនេះ3គឺ6ឯកតាត្រូវមកគេណាអញ្ចឹងអាធំបាននេះអាវែងជាងគេនេះគឺជាអាដេញឃើញទេโอเคអរគុណច្រើនកុំភ្លេចជួយចុច Subscribe ឬជាវនៅពណ៌ក្រហមពីក្រោមវីដេអូនេះដើម្បីឲ្យខ្ញុំបង្ហាញវីដេអូផ្សេងៗទៀតដែលមិនទាន់បានធ្វើហើយបង្ហាញពួកយើងឲ្យអស់ណាអូខេអរគុណច្រើនម្ដងទៀត Good luck goodbye see you next video bye bye